លោកគ្រូស្ដីអ្នកទាំងអស់គ្នាបាទនេះខ្ញុំមកបង្ហាញពីទិដ្ឋភាពការអត់បានបាទនេះបងពេលបាទអូហើយអត់បានបាទប្រូអូណាអត់ប្រថាបានបានមកព្រមទេមកលេងមកទៅទៀតបានមកយេយេបាទយេ5មីតទៅអត់តាមធូបបាទ